បានលោកនាងជាទីគោរពបាទកន្លងមកលោកអ្នកធ្លាប់តែទទួលជ្រាបពីសមត្ថភាពដ៏តេកទៀងរបស់នាងច័ន្ទកែវនិមលនៅពេលដែលនាងឡើងកាន់កម្មវិធីដំដាប់ថ្នាក់ពិភពលោកម្ដងម្ដងប៉ុន្តែលោកអ្នកប្រហែលជាមិនបានទទួលជ្រាបទេពីអារម្មណ៍ពិតរបស់នាងក៏ដូចជាមិនដែលបានដឹងទេថាតើតារារូបណាដែលនាងតែងតែស្រឡាញ់ពេញចិត្តតាំងពីមុនពេលដែលនាងចូលខ្លួនជាពិធីការនីបាទដូច្នេះចង់ដឹងថាតើនាងមានអារម្មណ៍បែបណានៅពេលដែលនាងកាន់កម្មវិធីដំដាប់ថ្នាក់ពិភពលោកលើកញ្ចក់ទូរទស្សន៍ម្ដងម្ដងក៏ដូចជាចង់ដឹងថាតើតារារូបណាដែលនាងតែងតែចាត់ទុកជា idol នៅក្នុងចិត្តកន្លងមកនោះបាទដូច្នេះសូមរីករាយទស្សនាជាមួយកិច្ចសម្ភាសន៍ដូចតទៅបាទអត់កំងថ្ងៃនេះត្រូវទំលាយនៅពេលដែលបោះចាហានចូលកម្មវិធីកាន់កម្មវិធីលំដាប់ថ្នាក់ពិភពលោកអារម្មណ៍ពេលហ្នឹងគឺភ័យខ្លាំងចាអាចនឹងបងប្អូនមើលអត់ដឹងប៉ុន្តែសម្រាប់ខ្ញុំគឺខ្ញុំអត់មានត្រលាក់គឺភ័យណាស់ចាកាន់ដំបងខ្ញុំទីមួយខ្ញុំមានមោទនភាពពេលដែលខាងក្រុមហ៊ុនគាត់ផ្ដល់នៅទំនុកចិត្តណាមកលើយើងគាត់មើលឃើញយើងមានសមត្ថភាពគាត់ឲ្យការងារនឹងមកយើងបន្ទាប់ពីបានការងារនឹងហើយអឺមែនសុបាយចិត្តគឺបារម្ភច្រើនជាងសុបាយចិត្តដោយសារតែគិតថាថ្នាក់ដឹកនាំគាត់មើលឃើញថាយើងអាចមានលទ្ធភាពធ្វើបានអញ្ចឹងយើងត្រូវតែធ្វើឲ្យគាត់ឃើញថាយើងពិតជាអាចធ្វើបានមែនហើយតែមួយអាក្នុងអំឡុងពេលហ្នឹងគឺខ្ញុំពិបាកមែនតើហ្មងអឺកម្មវិធីធំៗទាំងអស់ហ្នឹងដែលបងប្អូនបានទស្សនាយើងអត់មាន script យើងអត់មានអីនៅដៃរបស់ខ្ញុំគឺឡើងទៅដល់មានតែមីក្រូទេចាអញ្ចឹងខួរក្បាលរបស់ខ្ញុំគឺខ្ញុំត្រូវយល់ឲ្យអស់ពី concept នៅក្នុងកម្មវិធីហ្នឹងចាហើយវគ្គហ្នឹងខ្ញុំត្រូវធ្វើអីគេខ្ញុំត្រូវបញ្យលទៅដល់ទស្សនិកជនហ្នឹងពីលក្ខខណ្ឌអីគេអញ្ចឹងយើងវាពិតជាពិបាកធ្វើអារម្មណ៍មែនទែនសំខាន់មួយទៀតដែលបងប្អូនទាំងអស់គ្នាក៏ដដែលដឹងណារាល់ពេលធ្វើកម្មវិធីធំធំយើងតែងតែមាន e monitor ចា e monitor បានន័យថាយើងសគួរនៅពេលណាដែលមានហេតុការណ៍បន្ទាន់តាក់ទងមួយបច្ចេកទេសបានន័យថាក្រុមការងាររបស់យើងនៅកត់ផ្សាយគាត់នឹងបោះមកយើងភ្លាមតែម្ដងយើងអាចគ្រប់គ្រងរត់ឡើងឆាកបានទេចាអញ្ចឹងយើងត្រូវអារម្មណ៍របស់យើងបែងចែកច្រើនត្រូវបែងចែកមួយទុកទៅខាង e monitor ស្គាល់ថាក្រុមការងាររបស់យើងមានផាសអីមកយើងអត់មានបោះព័ត៌មានអីមកយើងអត់អូខេគីបវាមួយទៀតទស្សនិកជននៅមុខយើងហើយនឹងនៅតាមគេឋានគាត់ចង់ដឹងអីពីយើងយើងចង់ប្រាប់អីទៅគាត់ហើយមួយទៀតបរិយាកាសគាត់អង្គុយមើលយើងរាប់ម៉ោងយើងត្រូវធ្វើម៉េចដើម្បីឲ្យគាត់ចាប់អារម្មណ៍បេក្ខជនផងហើយពិសេសកុំឲ្យគាត់មានអារម្មណ៍ថាធុញខ្ញុំគិតថាវាច្រើនមែនទែនណាប៉ុន្តែកាន់តែពិបាកគឺខ្ញុំកាន់ទទួលបទពិសោធន៍ច្រើនហើយកម្មវិធីខ្ញុំអាចនិយាយបានថាពេលដែលខ្ញុំកាន់កម្មវិធីធំនឹងដំបូងពិបាកខ្លាំងប៉ុន្តែវាបានពង្រៀនខ្ញុំច្រើនមែនទែនរហូតដល់ចន្លោះដល់ថ្ងៃនេះខ្ញុំសុខកណាតនៅភ្នំពេញចាមានបងប្អូន5នាក់ស្រីទាំងអស់ហើយជាកូនពៅចាជាកូនពៅនៅក្នុងក្រុមគ្រួសារអ្នករកស៊ីចាភាសាសាមញ្ញថាអ្នករកស៊ីចាស់អឹមហើយគិតទៅពីរៀនទេរៀនឲ្យធ្វើការហើយអត់មានឈាមជ័រអ្នកសិល្បៈប៉ុន្តែបានមួយទី5ហ្នឹងពេលទៅសិល្បៈខ្ញុំពីមុនគឺជាអ្នកធ្វើការងារក្រុមហ៊ុនឯកជនទេចាខ្ញុំចប់បរិញ្ញាបត្រខាងផ្នែកស្ថាបត្យកម្មហើយក៏ជាគ្រូបង្រៀនម្នាក់ដែរតែពេលខ្លះដែលបងប្អូនក៏ឆ្ងល់ថាមិនបានប៉ិននិយាយយើងក៏លើកទៅមើលគ្រូរបស់បងប្អូនវិញចាពាក្យថាគ្រូតែមួយម៉ាត់គឺវោហាយពាក្យអត់ចេះអស់ទេបច្ចុប្បន្នអាជីពជាគ្រូនឹងខ្ញុំមិនឈប់ទេប៉ុន្តែខ្ញុំអាចនិយាយបានថាអូខេខ្ញុំសូមជួសិនដោយសារតែពេលដែលខ្ញុំធ្វើការក៏ខ្ញុំធ្វើការនៅខាងក្រុមហ៊ុនឯកជនសាលាឯកជនដែរអញ្ចឹងឱកាសនៃការត្រឡប់ទៅវិញគឺវានៅមានច្រើនអត់កំងថ្ងៃនេះត្រូវទំលាយអ្នកដែលខ្ញុំតែងតែស្រឡាញ់តាំងតើពីដើមឡើយខ្ញុំអាចនិយាយបានថាខ្ញុំអត់ដែលមានក្តីស្រមៃថាខ្ញុំខ្លាចជាអ្នកសិល្បៈហើយខ្ញុំក៏មិនជាចំណងជ្រងចិត្តរបស់ខ្ញុំដែលខ្ញុំចិត្តខាងសិល្បៈនិយាយតាមត្រង់ដងខ្ញុំតែងតែមើលបងយកចិន្តាសាតាមធម្មតាតែយើងស្រឡាញ់អ្នកណាគេជា idol យើងតែងតែព្យាយាមចាយើងតែមិនមែនធ្វើត្រាប់ទេប៉ុន្តែគាត់ជាគំរូល្អសម្រាប់យើងចាគាត់ធ្វើម៉េចដើម្បីថែរក្សារាងគាត់បានស្អាតអញ្ចឹងគឺជាអីដែលខ្ញុំរៀនតាមគាត់ហើយការអធិប្បាយរបស់គាត់ក៏អញ្ចឹងដែរការថែរក្សារាងដូចប្រយ័ត្នតែចំណៃញ៉ាំនឹងឯងចាប្រយ័ត្នចំណៃញ៉ាំហើយខ្ញុំប្រើពេលហាត់ប្រានអីតិចតួចហើយយើងក៏មានផលិតផលមួយចំនួនដែលឧទាហរណ៍ថាថ្ងៃហ្នឹងយើងមកកម្មវិធីឡើងផ្ទះគេអញ្ចឹងយើងញ៉ាំជាតិខ្លាញ់ច្រើនអញ្ចឹងយើងមានតែគួរតែមានប្រភេទ fiber អីតិចតួចអញ្ចឹងទៅចាដើម្បីថែរក្សារាងរបស់យើងដែរវាជាជំនួយការរបស់យើងដែរហើយបើក្រៅផ្សេងពីហ្នឹងទៀតក្នុងការថែរក្សាសលេងមកសម្រាប់ខ្ញុំវិញគឺសូនតែម្ដងចូលចិត្តញ៉ាំជាងគេគឺប្រហុកផ្អករបស់ផ្អាប់ចាចាំថែរក្សាសលេងយកជាការកើតរៀងខ្ញុំ